ល ta ouais. ោកខៅឆាយត្រូវបានតែងតាំងជាប្រធានសាព័ន្ធកេឡាប្រដាល់គុណខ្មែរបន្ទាប់ពីលោកតាម៉ឺនបានសម្រេចលេខឈុបពីរដំណេចសាព័ន្ធប្រដាល់គុណខ្មែរបានធូរការផ្លាស់ប្ដូរក្បាល់ម៉ាស៊ីនដឹកនាំថ្មីដោយលោកខៅឆាយត្រូវបានអង្គប្រជុំគណៈកម្មាធិការប្រតិបត្តិសាព័ន្ធបានឆ្នោតជ្រើសតាំងជាប្រធានសាព័ន្ធជំនួសប្រធានសាព័ន្ធចាស់គឺលោកតាម៉ឺនដែលបានសំលាចេញពីដំណែងយោងតាមសេចក្តីប្រកាសរបស់សាព័ន្ធនៅថ្ងៃទី29ខែមីនាឆ្នាំ2024បានបញ្ជាក់ថា លោកអដាមស្នេយតូខៅឆៃអនុប្រធានសាព័ន្ធត្រូវបានតែងតាំងជាប្រធានសាព័ន្ធខេត្តប្រដាល់គុនខ្មែររហូតដល់ចប់អាណត្តិទី7ឆ្នាំ2021-2025រីឯប្រធានសាព័ន្ធចាស់លោកអដាមស្នេយឯកតែមឿនត្រូវបានតែងតាំងជាប្រធានកិត្តិយសបាទតាមប្រពន្ធពីមន្ត្រីសាព័ន្ធបានលើកថាការសម្រេចផ្លាស់ប្តូរក្បាលម៉ាស៊ីនដឹកនាំសាព័ន្ធនេះបានធ្វើឡើងក្រោយពេលលោកតែមឿនបានសុំលីឡែងឈប់២ប្រធានសាព័ន្ធដោយសារមុំមីញឹកនឹងការងាររដ្ឋផង នឹងមានបញ្ហាសុខភាពផងហើយនេះគណៈកម្មាធិការប្រតិបត្តិសហព័ន្ធក៏បានសម្្រាច់បោះឆ្នោតជ្រើសតាំងប្រធានថ្មីដើម្បីដឹកនាំបន្តរហូតដល់ចប់អាណត្តិតែម្ដងគួរនឹងថាលោកតាមើនបានឡើងកាន់តំណែងជាប្រធានសហព័ន្ធកីឡាប្រដាកុនខ្មែរចាប់តាំងពីឆ្នាំ2009រហូតដល់ឆ្នាំ2024នេះដោយក្រោមការដឹកនាំរបស់លោក បានជំរុញឲ្យវិស័យកីឡាក្បាច់គុណបុរាណខ្មែរមួយនេះមានការរីកចម្រើនគួរឲ្យកត់សម្គាល់ដោយទទួលបានសមិទ្ធផលជាច្រើនពីការប្រកួតជាតិនិងអន្តរជាតិពិសេសការដណ្ដើមបានមេដាយជាច្រើនក្នុងនាមជាម្ចាស់ផ្ទះកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023កន្លងទៅ